អញ្ចឹងយើងចូលទៅកាន់ app SHEIN ទៅហើយចូលកន្លែង Me កន្លែង account ណាចាបន្ទាប់មកចូលទៅកាន់ setting ខាងលើយក address book add a shipping address ចា OK អញ្ចឹងកន្លែង location នេះអ្នកទាំងគ្នាយកវៀតណាមដោយសារតែយើងកំពុងអីវ៉ាន់នៅវៀតណាមណាចាវៀតណាមអ្នកវៀតណាមចុចទៅ OK អញ្ចឹងកន្លែង first name នេះតើតើជាមួយអាសយដ្ឋានអ្នកទាំងគ្នាចូលទៅ copy អាសយដ្ឋានដែល Siem Reap Express ក៏ផ្ញើជូនណាចាអញ្ចឹងកន្លែង first name នេះតម្រូវឲ្យដាក់ SR យើង copy ទៅចាបន្ទាប់មក last name ចាកន្លែង last name នេះគឺបំពេញឈ្មោះរបស់អ្នកទាំងគ្នាផ្ទាល់ OK paste OK អញ្ចឹងកន្លែងនេះយើងយក personal ID number អញ្ចឹងកន្លែងហ្នឹងមានស្រាប់ហើយអ្នកទាំងគ្នាគ្រាន់តែចូលទៅដើម្បីធ្វើការ copy ណាច្រឡំ paste ចាមួយទៀតគឺ phone number នេះ phone number គឺជាលេខទូរស័ព្ទឃ្លាំងនៅខាងប្រទេសវៀតណាម OK paste ចាបន្ទាប់មកកន្លែង province ឬក៏ city city យើងយកហូជីមីញចានេះហូជីមីញចុចទៅ OK បន្ទាប់មកកន្លែងនេះអ្នកទាំងគ្នាយកពាក្យថាសាតឹងញឹក OK ពាក្យនេះនៅខាងក្រោម OK នេះសាតឹងញឹកចុចចូលទៅ OK ចាបន្ទាប់មក street address អញ្ចឹងចូលទៅ copy តទៀតទៅយកចាប់ពីវងកញ្ចក់នេះមកចាអញ្ចឹងកន្លែង071នឹងខាងក្រោយគេហ្នឹងគឺជាលេខទូរស័ព្ទតខ្លួនរបស់អ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាបំពេញតាមហ្នឹងទៅយើង paste OK អញ្ចឹងកន្លែងលេខទូរស័ព្ទនេះខ្ញុំបិទដោយសារតែខ្លាចគាត់ភ្ញៀវគាត់ច្រឡំដាក់តាមវីដេអូ OK អញ្ចឹងកន្លែង post code នេះរបស់ខាងវៀតណាមអញ្ចឹងខ្ញុំ copy មក OK paste ចាំចុចបើកចាំបន្តមកអ្នកនរគ្នាចុច save បានចាអញ្ចឹងការបំពេញអាសយដ្ឋានមានតែប៉ុណ្្នឹងទេចា។